ស្នីការជុនជាទីមត្រ័យព័ត៌មាននៅពេលនេះបេប៉ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Apple បានប្រកាសថាខ្លួននឹងបញ្ឈប់ការលក់នាឡិកាដៃឆ្លាតវៃចំនួន2 model នៅទូទាំងហាងក្នុងសាររដ្ឋអាមេរិកដោយសារតែមានបេប៉ព័ន្ធនិងចំនួនបតង់ជាមួយក្រុមហ៊ុន Massimo ក្រុមហ៊ុនយកអាមេរិក Apple បានប្រកាសថាខ្លួននឹងបញ្ចុះការលក់នាឡិកាដៃឆ្លាតវៃចំនួន2 model នៅទូទាំងហាងលក់ក្នុងសរដ្ឋអាមេរិកមុនថ្ងៃបុណណអែលរួមមានជា Apple Watch Series 9និង Apple Watch Ultra 2គណៈការដកហូតនេះនឹងចាប់ផ្ដើមនៅថ្ងៃទី24ខែធ្នូសប្តាហ៍នេះដើម្បីអនុវត្តតាមសិក្ដីសម្រាប់របស់ ITC តកតងនឹងជុំល្បតាំងជាមួយម៉ាស៊ីម៉ូនេះបតាមការជិញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី19ខែធ្នូឆ្នាំ2023 តកងនឹងបញ្ហានេះគណៈកម្មការពាណិជ្ជកម្មអន្តរជាតិរបស់សហរដ្ឋអាមេរិកដែលហៅកថា ITC បានសម្្រេចថា Apple បានរំលោភបំពានបច្ចេកវិទ្យាវិទ្យាសាស្ត្រដែលកាន់កាប់ដោយ Massimo នៅក្នុងបច្ចេកវិទ្យាវ៉ះអុកស៊ីហ្សែនក្នុងឈីមដែលប្រើក្នុង Apple Voice Siri Nin និង Voice Ultra Thu ជាលទ្ធផល ITC បានចេញ declara លើកលែងតែមានលក្ខខណ្ឌដោយបានហាមឃាត់ Apple មិនឲ្យនាំចូលនិងលក់ Apple Watch ទាំងពីរ model នេះនៅក្នុងសហរដ្ឋអាមេរិកឡើយការហាមប្រាមនេះអនុវត្តតែចំពោះ Apple Watch Series 9និង Apple Watch Ultra 2នៅសហរដ្ឋអាមេរិកប៉ុណ្ណោះដោយឡែកចំពោះ model នាឡិកាផ្សេងទៀតនឹងបានបញ្ជាទិញពីអតិថិជនរួចរាល់រួមទាំងការលក់នៅក្រៅសហរដ្ឋអាមេរិក គឺมันមានផលបាបពាល់នោះទេ ជម្រាបផងដែរថា Apple នឹងតម្រូវឲ្យបញ្ឈប់ការលក់នៅលើកេះដំពួរផ្លូវការរបស់ខ្លួនចាប់ពីថ្ងៃទី21ខែធ្នូនិងបញ្ឈប់ការលក់នៅក្នុងហាងចាប់ពីថ្ងៃទី24ខែធ្នូខាងមុខនេះតទៅតែយ៉ាងណាបើទោះបីជា Apple យល់ព្រមតាមការសម្រេចរបស់ ITC Committee ប៉ុន្តែអ្នកនាំពាក្យ Apple បានអះអាងថាក្រុមហ៊ុនមិនយល់ស្របនោះទេហើយនឹងស្វែងរកជម្រើសផ្លូវច្បាប់ដើម្បីដោះស្រាយបញ្ហានេះសាជាថ្មីម្តងទៀត